សម াক ងផលិតករភៀវជនខ្មែរបានបង្រាញ់ពីការព្រួយបារម្ភដែលអាចបង្កជាការញុះញង់ឲ្យមានការរើសអើងនិងដុតគំហឹងជាតិសាសន៍រវាងកម្ពុជាថៃព្រមទាំងធ្វើឲ្យខូចដំណាក់ទំនងប្រទេសទាំងពីរបន្ទាប់ពីការបំផុសឲ្យមានការធ្វើពៀហកាទស្សនៈភៀវជនថៃនិងពៀហកាទស្សនៈភៀវជនខ្មែរ តាមសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនសមាគមផលិតករភាពយន្តខ្មែរបានសង្កេតឃើញថាមានកណនី Facebook មិនប្រកដីមួយចំនួនបាននឹងកំពុងព្យាយាមបញ្ចេញមតិយោបល់បែបឌឺដងញុះញង់ឲ្យពលរដ្ឋកម្ពុជាមានការរើសអើងចំពោះភាពយន្តថៃនិងឌឺដងញុះញង់ឲ្យពលរដ្ឋថៃរើសអើងភាពយន្តកម្ពុជាសូមរំលឹកថាកាលពីថ្ងៃទី2ខែមីនាឆ្នាំ2024លោកស្រីប៊ុនចាន់និមលផលិតករភាពយន្តរបស់ផលិតកម្មសា trafim បានសរសេរនៅលើបណ្ដាញសង្គម Facebook ថាភៀបយន្តខ្មែររឿងម៉ៃក្រូឡាភ្លើងដែលចាក់បញ្ចាំងនៅប្រទេសថៃគឺទទួលបានលទ្ធផលបរាជ័យឬជាបរាជ័យមួយហៅថាចាញ់មុនឡើងសងវិញ្ញាណប្រគួតដោយសារតែពលរដ្ឋថៃធ្វើបយៈកាមិនទស្សនាភៀបយន្តខ្មែរពីព្រោះគេចោទថាភៀបយន្តខ្មែរចម្លងពីគេ ជាពីពេលនោះមកគេសង្កេតឃើញថាមានការផ្ដុះពីកសម្ដីនៅតាមបណ្ដាញសង្គមទាំងកញ្ញនីខ្លាំងៗនិងកញ្ញនីពុតផ្សោតបង្កអរិយភាពទស្សនៈគ្នាទៅវិញទៅមកក្នុងន័យបំភ័ន្តឲ្យពលរដ្ឋទាំងពីរប្រទេសពហិកាមិនទស្សនាភិយជនគ្នាទៅវិញទៅមកសម្រាប់សមាគមផលិតករភិយជនខ្មែរការធ្វើបែបនេះមិនមែនជាការល្អទេมันល្អដោយហេតុថាវាប៉ះពាល់ដល់ភិបថ្លៃថ្នូររបស់ពលរដ្ឋខ្មែរប៉ះពាល់ដល់ទំនាក់ទំនងនិងផលប្រយោជន៍ប្រទេសទាំងពីរព្រមទាំងឈិន លលការរើសអង្គពូចសាសជាមួយគ្នានេះសមាគមផលិតករភិបជនខ្មែរក៏បានស្នើឲ្យអាជ្ញាធរខ្មែរจัดវិធានការទប់ស្កាត់ Facebook មិនប្រកដីផងដែរ